ជារៀបសួរមនុស្សជាស្ដីបងប្អូនអស់គ្នាខ្ញុំឃើញខ្លួនជានេះជាអ្នកសមាជិករបស់អង្គការយុវនារាដែលខាងខេត្តកំពង់ធំស្រុកស្ទោងនៅភូមិព្រែកដំរីបច្ចុប្បន្ននេះគឺនៅឋានៈក្នុងសាលាសុភីនេះខ្ញុំនៅថ្ងៃនេះមានប្រធានបទមួយចង់លើកឡើងគឺការធ្វើអំណានតាមភូមិការធ្វើអំណានតាមភូមិនេះដែរមានក្រុមគ្រូតូចមាននិងសមាជិកក្លឹបរួមទាំងអ្នកចូលរួមធ្វើអំណានតាមភូមិ Everything you say is a sweet revelation. All I wanna do is get into your head. That we could stay alone, you and me and the temptation. Sipping on your lips, hanging on by the thread, baby. Late night watching television. But how'd we get in this position? It's way too soon. I know this is When it's time to lend a hand to life, the greatest gift of all. We can go on, we can go on, pretending day by that someone somewhere will soon make a change. We all are part of God's great big family, and the truth, you know, love is all we need. We are the world, we are the children, we are the world. តាមភូមិនេះដែរមានអត្ថប្រយោជន៍ច្រើនដូចជាយើងអាចជួយឲ្យគាត់មានទំនាក់ទំនងល្អជាមួយនឹងគ្នាហើយគាត់មានភាពសាមគ្គីដូចជាធ្វើឲ្យកុមារមានភាពក្លាហាននឹងការចូលរួមជួយដល់សហគមន៍គាត់ចេះចែករំលែកនៅចំណេះដឹងគាត់ដល់ក្មេងៗនៅពេលដែលធ្វើអំណាចយើងនឹងស្រាប់ហើយគឺមានខ្លះសិស្សចេះអនុសាសន៍ខ្លះទៀតអត់ចេះអនុសាសន៍ដល់ពេលយ៉ាងទៅអ្នកដែលចេះអនុសាសន៍គឺគាត់ជួយ បង្រៀនដូចជាអានឲ្យអ្នកអត់ចេះសោះនឹងគាត់ស្ដាប់ហើយគាត់ដឹងពីសាច់រឿងផ្សេងៗទៅតាមសភើដែលគាត់បានអានហ្នឹងហើយមួយទៀតនោះគឺគាត់បានចែករំលែកនៅក្នុងសាលាគឺគាត់ចេះយកចិត្តទុកដាក់បង្រៀនពីគ្នាទៅវិញទៅមកដូចជាពាក្យបង្រៀនកុំឡើងអានច្រើនចេះច្រើនអានច្រើន ក្រោយពីឲ្យគាត់យល់ដឹងដូចជាអស់ចម្លៃនៃការអានសៀវភៅហើយពួកគាត់បានរួបរួមគ្នាហើយហើយគាត់ក៏ចងចាំឲ្យពួកគាត់ចងចាំនៅពាក្យស្លោកមួយដែលគេពោលថាសាមគ្គីរួមបែកបាក់សាមគ្គីស្លាប់អូខេចុងក្រោយនេះខ្ញុំសូមអរគុណសម្រាប់ការទស្សនានៅវីដេអូខ្លីៗរបស់ខ្ញុំជាចុងក្រោយនេះខ្ញុំសូមអរគុណសូមជម្រាបលា ក៏ធ្វើឲ្យដែរមានន័យមានដំណ័យជាឆ្ងាយអំពើមិនល្អគួរតែប្រព្រឹត្តនៅវ័យដែលសងគុំគេគ្រប់គ្រងរួមគ្នាជួយអ្នកកំសោយរួមដោយបេះដូងមនុស្សធម៌កសាងថ្ងៃល្អសម្រាប់អនាគតអ្នកជំនាន់ក្រោយ